ចឹងបងប្អូនជីវិតអ្នកមានកូនតូចគឺត្រូវអង្គុយលេងជាមួយគាត់រហូតដល់គាត់គេងលក់បានយើងទៅធ្វើអីកើតបើយើងបើកទូទស្សន៍ឲ្យគាត់មើលបិទវិញគាត់យំឡាំប៉ាអញ្ចឹងដល់អត់ឲ្យគាត់មើលដល់អង្គុយលេងជាមួយគាត់អញ្ចឹងហើយអីក៏យើងអត់បានធ្វើដែរហើយមើលអីវ៉ាន់រេពេញផ្ទះម្នាក់សើរបស់គាត់លេងពេញផ្ទះហើយឲ្យអឺប្តីខ្ញុំក៏ទៀតថាចោលខ្លះទៅអីវ៉ាន់រាយណាញុកពេញផ្ទះអញ្ចឹងណាវាអត់ដឹងថាចោលមួយណាបងប្អូនហើយដោយសារអីដោយសារគាត់ពេលខ្លះគាត់លេងអានេះពេលខ្លះគាត់លេងអានោះដល់ពេលអញ្ចឹងយើងមិនដឹងថាយើងត្រូវយកអាមួយណាបោះចោលបើយើងណាឥឡូវហ្នឹងដូចគាត់ពងលេងឡានអញ្ចឹងដល់ឥឡូវតិចទៀតគាត់ឈប់លេងគាត់ទៅលេងអីផ្សេងហើយយើងចង់យកអាផ្សេងហ្នឹងបោះចោលក៏អត់កើតដែរព្រោះអីពេលខ្លះគាត់លេងអានេះពេលខ្លះគាត់លេងអានោះដល់អញ្ចឹងដល់ថាដល់គាត់ឈប់លេងគាត់ចូលរៀនទៅគាត់ប៉ិនប៉ិនបងគាត់ទៅនឹងឡើងសូវលេងហើយប៉ិនសម្រាប់ប៉ិនវិរៈជ័យទៅឡើងសូវលេងអាហ្នឹងយើងអាចប្រមូលអីវ៉ាន់បោះចោលអញ្ចឹងអីវ៉ាន់នៅផ្ទះញុកអ៊ុញបងប្អូនមកលេងផ្ទះខ្ញុំមកប្រាប់បុនផងប្រយ័ត្នតែរកផ្លូវដើមឃើញអញ្ចឹងដល់លេងមួយកដល់គាត់ដេកលក់អញ្ចឹងមិនយើងមានពេលរៀបរៀបអញ្ចឹងទៅពេលគាត់ភ្ញាក់ឡើងគាត់លេងរាយដដែល លេងរៀបរៀបលេងមួយថ្ងៃមួយថ្ងៃមិនដឹងតើរៀបប្រហែលដងទេបងប្អូនហើយរៀបមិនឈ្នះទេណ៎ឡានប៊ុំប៊ុំឃើញទេឡានប៊ុំប៊ុំមកហើយឡានប៊ុំប៊ុំមិញហ្នឹងតែរកកាឡានអញ្ចឹងទៅស្រឡាញ់ឡានដូចបងគាត់ទី1ហ្នឹងដល់ពេលឃើញឡានទៅអាចាស់មិនក៏ឡាញ់ដែរឲ្យតែឡានដូចសម្រាប់នៅទូអញ្ចឹងសម្រាប់នៅទូអញ្ចឹងដែរអាឡានចាស់មិនក៏ដោយឲ្យតែប្លែកគាត់ស្រឡាញ់ណាស់នេះគាត់នេះយីឡានជីឡានដាក់ឡានដែរនេះគាត់ជីវីហើយរៀបលេងអញ្ចឹងទៅប្លែកអញ្ចឹងទៅហើយមើលឪវាមកថារាយផ្ទះទៀតហើយប្រមូលអានេះតុកយកអានេះយកអានេះនិយាយទៅថាមិនឲ្យគាត់ប្លែកឲ្យគាត់លេងណាអញ្ចឹងអង្គុយលេងមួយគាត់រហូតដល់គាត់ដេកលក់បានយើងទៅធ្វើម្ហូបធ្វើម្ហូបមិនតាន់បានដល់ម៉ោងផងទៅស្រួលគាត់ភ្ញាក់ហើយដល់ម៉ោងទៅយកបងគាត់ចេញពីរៀននិយាយថាមួយថ្ងៃមួយថ្ងៃបងប្អូនអើយគ្មានការងារស្អីគេទេតែរវល់អើយរវល់មួយថ្ងៃវល់ល្ងាចនឹងរត់តែតនេផុសរូបផុសវីដេអូពេលខ្លះឃើញខ្ញុំចេះតែផុសផុសពេលខ្លះបានត comment បងប្អូនដោយសារអីដោយសារអត់មានពេលតបងប្អូនហើយផុសចោលចឹងហើយទៅធ្វើអីផ្សេងចឹងទៅយើងដាក់ចោលចឹងទៅហើយឆ្លៀតតែ MMO ផងឆ្លៀតលក់អីវ៉ាន់លក់កាបូបផងឆ្លៀតមើលកូនផងនេះដៃមានតែពីរណា ដៃមានតែពីរទេធ្វើបាយទៅទឹកផងហើយទៅយកកូនផងនិយាយទៅអូយមួយលានមុខមិនមែនថា100មុខទេនេះចូលមួយលានមុខហ៎បងប្អូនចាហើយបើគាត់នេះនិយាយថាការងារគាត់នេះគឺមួយថ្ងៃវល់ល្ងាចតាំងពីតាំងពីរហូតតាំងពីភ្ញាក់រហូតដល់គាត់ដេកទៀតហើយបើយើងមានពេលថាសម្រាកហើយទៅពេលល្ងយប់ឡើងសម្រាកអីទៅពេលយប់ឡើងអឺលេងលេងដល់ពេលយប់ឡើងយើងមិនបាទកូនចាំម៉ាក់ជួយយប់ឡើងមើលមិនបានប៉ុន្មានដល់ម៉ោងយើងយប់ឡើងអស់កម្លាំងមួយដេកដេកបាត់ដល់ពេលចាំមានពេលលេងទេវ៉ាវឡានស្អាតគាត់វ៉ាវចឹងហ៎ហើយសួរថាម៉ាក់វីនៅផ្ទះធ្វើអីមួយថ្ងៃមួយថ្ងៃមិនដឹងប្រាប់គេថាធ្វើអីទៀតណារួមមកការងារធំដុំគេមិនឃើញទេបងប្អូន យើងនៅស្រុកនេះមិនដូចយើងនៅស្រុកខ្មែរទេស្រុកខ្មែរជាមិនយាយតាបងប្អូនឲ្យជួយមើលអីចឹងដាក់ចោលទៅយើងទៅធ្វើការអីណាតែនេះធ្វើការគេដាក់ដាក់ឲ្យគេមើលបាននៅអឺកន្លែងមើលក្មេងយកបងលុយបងអីទៅតែតែចង់ចំណាយពេលមួយគាត់ឲ្យបានច្រើនតិចព្រោះតិចទៅគាត់ចូលរៀនតែ2ឆ្នាំកន្លះគាត់ចូលរៀនហើយតែខែ5អីហ្នឹងគាត់ចូលរៀនហើយអញ្ចឹងគឺស្ងាត់ផ្ទះឲ្យបងប្អូនអញ្ចឹងគឺយើងអត់អីទេអូកាសេកូនអូកាសេកូន ដល់ពេលតែបន្តិចនោះគាត់ចូលរៀនគាត់អីមួយថ្ងៃវល់ល្ងាចគាត់នៅសាលាហ្នឹងអញ្ចឹងចង់ចំណាយពេលអាមុន2ឆ្នាំកន្លះនេះនៅជាមួយគាត់ឲ្យបានច្រើនទោះហត់តិចក៏ដោយក៏នៅព្យាយាមនៅជាមួយគាត់លេងមួយគាត់ឲ្យបានច្រើនទៅ មានអីទេបងប្អូនហើយវីដេអូនោះមានប៉ុណ្្នឹងឯងហេងហេង MMO ចូលលេងផ្ទះខ្ញុំផងចាំខ្ញុំទៅវិញ។